គឺជាលោកពុករបស់កូនឥឡូវគាត់កំពុងការពារព្រំដែនការពារជាតិនិងប្រជាជនប្រកាសជាមេតបដ៏អស្ចារ្យមិនខាននឹងហើយគ្រាន់តែលោកពុករបស់កូនមិនបានមកទេជាងកន្លះឆ្នាំហើយមិនដឹងថាគាត់នៅព្រំដែនស៊ីសួរដេកស្រួលឬអត់ទេអ្នកម៉ែមកយើងមកយកឥឡូវអាចមើលឃើញអនាគតបានឲ្យមកយើងមកយកមើលឲ្យបានទេតើវានឹងប៉ះពាល់ដល់សំណាងរបស់កូនទេអត់ទេមិនបាច់បារម្ភទេមិនល្អទេថ្ងៃមិនល្អទេលោកពុកមានរឿងហើយកូនបានឃើញអ្វីកូនឃើញថាម៉េចព្រមដែនក៏ត្រូវបាត់បង់ដែរពេលវេលាគឺនៅថ្ងៃស្អែកថាម៉េចមកយើងមកយកកូនច្បាស់ទេថាមួយមិនច្រឡំអត់ច្រឡំទេហើយអ្វីបានជាបែបនេះកូនមិនឲ្យលោកពុកស្លាប់ទេលោកពុកថែមទាំងថាក្រោយឈ្នះស្រីនឹងត្រឡប់មកបង្រៀនកូនជីសេះទៀតផងកូនទៅឥឡូវនេះព្រមដែននៅឆ្ងាយដល់ពេលនេះកូនទៅយ៉ាងមិនកើតអញ្ចឹងមិនអាចឈើមើលលោកពុកត្រូវជុំក្បត់សម្លាប់ទេក៏មិនចង់ឃើញអ្នកទាំងអស់គ្នាឈឺចាប់ដែរអ្នកម៉ែបើពួកយើងអាចប្រាប់លោកពុកមុនឲ្យគាត់ប្រយ័ត្នជុំក្បត់អញ្ចឹងលោកពុកមិនស្លាប់ទេមែនទេមែនហើយប៉ុន្តែឥឡូវនេះទោះបីជាប្រាសេះលឿនបំផុតក៏គ្មានវិធីណាទៅដល់មកយ៉ាងមកយ៉ាងមានវិធីអ្នកម៉ែអឹងអឹងអាចជួយកូនបានទេគេហោះលឿនណាស់អ្នកម៉ែម៉ែឆាប់សរសេរសម្បត្តិទៅម៉ែសរសេរឥឡូវនេះអឹងអឹងឯងទៅតែហោះឲ្យលឿនណាស់មិនបាច់បារម្ភទេសោះលោកពុកគឺជាមន្ត្រីស្មោះត្រង់ជាវីរបុរសការពារជាតិប្រសិនបើអាចជួយជីវិតគាត់បានអញ្ចឹងគ្រោះមហន្តរាយបំផ្លាញពិភពលោកប្រហែលជាមិនកើតឡើងទេមកយើងមកយ៉ាងល្អយ៉ាងនេះតែគឺជាសំណាងដែលមានពេលយើងសន្សំໄວជាតិខ្ញុំទៅតែការពារគេឲ្យបានល្អមិនឲ្យនរណាមកធ្វើបាបគេបានឡើយពួកអ៊ីងក្រាបមិនដឹងថាពេលរំហើយពួកអ៊ីងមកមានការអ្វីមកយើងមកយ៉ាងថ្លៃបំពេញព្រះអង្គលោកពុកមានស្ដេចមកក៏មានឧបទ្រពចំណែកដែរពួកអ៊ីងឯងមកយើងមកយ៉ាងមកធ្វើការរបស់ស្ដេចសម្ដេចទេមកយើងមកយ៉ាងមកជួយដោះស្រាយទុក្ខកង្វល់របស់ព្រះអង្គគ្មានបើដល់ម្នាក់អាចជួយស្អីបានអានេះទៅឆាប់មកគេចឹងទៅចាលោកពុកមានគ្មានត្រឹមតែអង្គុយស្ដាប់នៅក្បែរមិនរំខានអ្នកទាំងអស់គ្នាទេបានទេបានហើយសាច់ចិត្តអញចុះនិយាយរឿងសំខាន់សិនព្រោះនេះជាប់យមិនទៅបានបាត់បង់ហើយទំនាយរបស់ម៉ៅម៉ៅបានខ្លាចជាការពិតហើយចង់លោកម្ចាស់វិញសុវត្ថិភាពទេយើងតាមរបាយការណ៍របស់គុំហាសេនាបតីសិនអ៊ីណានបានគប់គិតជាមួយស្រីរបស់ជាតិត្រូវបានអនុសេនារបស់គេសម្រាប់ចោលនៅនឹងកន្លែងថាម៉េចអ្នកម៉ាក់ម៉ាក់កុំបារម្ភអីតើប្រកាសជាកំពុងធ្វើដំណើរត្រឡប់មកវិញហើយម្ចាស់បងលោកម្ចាស់នឹងក្បត់ស្រីទេខ្ញុំជឿថាគាត់មិនទាន់ស្លាប់ដែរគាត់ប្រកាសជានឹងត្រឡប់មកវិញទាំងរស់ដើម្បីបង្ហាញពីភាពបរិសុទ្ធមនុស្សក៏ស្លាប់បាត់ទៅហើយតើឲ្យត្រឡប់មកវិញយ៉ាងម៉េចព្រះនាងមិនមែនព្រះនាងចង់លងទោសឲ្យសមទេលោកក្រាបទូលព្រះករុណាទូលបង្គំស្នើសុំឲ្យឆែកឈើលោកម្ចាស់ជាបន្ទាន់តើអាដានេះគួរឲ្យស្អប់ណាស់ថ្ងៃនេះទូបីខ្ញុំដឹងថាសម្បត្តិដែលផ្ញើទៅប្រកាសជាអាចជួយលោកបានតែបើខ្ញុំពុស្តាងតើទៅធ្វើម៉េចទៅលោកម្ចាស់ទៅរយៈមុនខ្ញុំត្រឡប់មកវិញហើយសិនសិនអ៊ីណានគឺលោកប៉ាត្រឡប់មកវិញហើយលោកម្ចាស់លោកបងបងត្រឡប់មកវិញហើយអាហាម៉ៅម៉ៅមកនេះឲ្យប៉ាសុំមើលមុខបន្តិចអរគុណបងដែលជួយការពារម៉ាក់រឿងដែលនៅសល់ទុកឲ្យប៉ាចាត់ការចាសោះលោកអគុណហាសេនាបតីនិយាយទៅមាត់ថាខ្ញុំបានស្លាប់ហើយហ៊ានមកស្ទាបសាកមើលទេមើលថាតើខ្ញុំមានកម្ដៅខ្លួនឬអត់ហាហាហាលោកអគុណហាសេនាបតីមានអារម្មណ៍ដឹងកម្ដៅដែររបស់ខ្ញុំទេគឺក្ដៅណាស់ហេតុអ្វីមិនស្លាប់ហេតុអ្វីលោកខកចិត្តណាស់មែនទេគ្រូសាស្ត្រតកូលសុំខ្ញុំស្មោះត្រង់គ្រប់ចំនួនពេលឈាមសងនៅសម្រាប់ហ៊ានចោទខ្ញុំថាក្បត់ជាតិផងតើលោកឆ្លើយមកទោះបីជាឯងមិនស្លាប់តែរឿងបាត់បង់ជាប់យមិនគឺជាការពិតឯងមិនអាចគេផុតពីទៅបានទេនៅណាប្រាប់លោកថាជាប់យមិនត្រូវបានបាត់បង់មានការអីទូបង្គំដំណឹងមិនទាន់តាម300លីរីកាថាមានសិនអ៊ីណានបានយកឈ្នះទុកសត្រូវដណ្ដើមបានជាប់យមិនមកវិញក្រាបទូលព្រះករុណារីកាដំណឹងមិនទាន់តាម300លីមានសិនអ៊ីណានទទួលបានជ័យជំនះលើទុកសត្រូវប៉ារបស់អញពូកែណាស់ប៉ាអញជាវីរបុរសហាហាល្អមានសិនមិនដែលធ្វើឲ្យយើងខកបំណងឡើយព្រះករុណារឿងនេះមានភាពមិនប្រក្រតីតើលោកអគុណហាសេនាបតីចង់មានន័យថាដំណឹងមិនទាន់800លីរបស់យើងជារឿងលេងសើចឬឬមួយលោកមិនចង់ឲ្យដំណឹងជ័យជំនះរបស់មហាតាំងលឿងទូបង្គំទូបង្គំមិនហ៊ានទេមានមុនសម្លាញ់បានជួយសង្គ្រោះស្ថានភាពយើងពិតជាសប្បាយចិត្តណាស់ត្រូវតែដល់រង្វាន់ធំយើងនឹងប្រទាននេះមួយមុនដំឡឹងសុខមួយប៉ុនទេដោយសារ1000ហិកតាថែមទាំងប្រទានបានដាច់អភ័យឯកសិទ្ធិទៀតផងសង្ឃឹមថាតកូលសុំរបស់មួយនឹងស្មោះត្រង់គ្រប់ចំនួនការពារតាំងលឿងជារៀងរហូតទូបង្គំសូមអរគុណព្រះករុណាអគុណហាសេនាបតីស៊ីចំណែកឯលោកទៅអ្វីដែលលោកបានធ្វើឲ្យបាននឹងអញ្ចឹងពេលលោកជង្គង់នៅមុខគុំគឺពេលមានចំនួន3យប់3ថ្ងៃដើម្បីយើងទៅយើងនឹងចាំលោកឲ្យទៅមើលបើខ្វះតែមួយនាទីយើងនឹងដកតំណែងរបស់លោកហើយដោះសូមព្រះករុណាមេត្តាព្រះករុណាទូបង្គំដឹងខុសហើយសូមសូមព្រះករុណាមេត្តាទូបង្គំដឹងខុសហើយទេលោកប៉ាប៉ានៅចង់មើលពួកកូនធំដឹងក្រទៀតមិនដាច់ចិត្តស្លាប់ទេនិយាយរឿងស្លាប់រឿងអីទៀតហើយអូនិយាយត្រូវយើងជាអគុណហាសេនាបតីពីបញ្ជាមិនអាចប្រឆាំងបានលោកអគុណហាសេនាបតីត្រូវតែលោកជំរុញឲ្យគ្រប់3យប់3ថ្ងៃទើបអាចចាត់សិនអ៊ីណានកុំទាន់សប្បាយចិត្តពេកការអាម៉ាស់នៅថ្ងៃនេះមិនយូរមិនឆាប់នឹងសឹងត្រឡប់ទៅវិញទេពេលយប់3ថ្ងៃលោកអគុណហាសេនាបតីតោះយើងចូលផ្ទះឈ្មោះសៀទៅតែបង្ខំឲ្យពួកលោកជំរុញចំពោះមុខកូនស្រីពួកឯងជាកូនអកញោមិនយូរមិនឆាប់នឹងត្រូវធ្លាក់នៅបាត់តាម3ជាន់ ឯងហ៊ាននិយាយម្ដងទៀតទេទោះបីជាត្រូវធ្លាក់នៅ18ជាន់ក៏ដោយខ្ញុំនឹងធ្លាក់ជាមួយឯងគេគឺជាកូនស្រីរបស់ខ្ញុំសិនពីណាកម្មពីអាក្រក់ខ្ញុំជាអ្នកទទួលជាមួយទេប៉ាប៉ាកុំខឹងអីថានៅ18ជាន់កាលពីមុនម៉ៅម៉ៅឧស្សាហ៍ទៅលេងណាស់ខ្ញុំហើយនឹងលោកពូមរិទ្ធគឺជាមិត្តភក្តិនឹងគ្នាស៊ុបរបស់លោកយាយមេងក៏ឆ្ងាញ់ណាស់ដែរចាំពេលក្រោយខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅលេងបានហើយចូលទៅក្នុងទៅអាហាអ្នកប្រុសអ្នកប្រុសអ្នកប្រុសអាហាអាហាអូយមិនបានជាគេក្តាំនិយាយមិនជប់សោះចឹងចង់កម្មពីជាមួយយើងណាស់ហាសូម្បីតែទំនាលរបស់អ៊ំមីក៏ត្រូវបានគេបំបែកដែរគេប្រកាសជាបានដាក់បណ្ដាសាយើងហើយប៉ាប៉ាអីយ៉ាសុំអីឆាប់មកនេះប៉ាឈឺចង់ងាប់ហើយកូនឆាប់ឡើងរបស់កូនជួយប៉ាផងឆាប់ឡើងកូនល្អពេលជួយប៉ាអញហើយជួយម៉ាក់និងបងប្រុសធំអញផងមួយរយៈនេះពួកយើងពិតជាសុខខ្លាំងណាស់កូនបារម្ភអីប៉ាម៉ាក់មានកូននៅទីនេះកូនមានពាក្យកូននៅគ្នានេះម៉ាក់អស់បារម្ភហើយម៉ាក់នឹងខ្លួនរួចហើយកូនចាប់ដើមចុះឆាប់អេមានរឿងអីហ្នឹងអាហាពេលអាទិត្យ2ត្រូវហើយមិនតែមានពេលអាទិត្យ2អញ្ចឹងមិនឆាប់មើលនោះពេលអាទិត្យ2នៅលើមេឃនោះក្តៅស្លាប់ហើយពេលនេះគឺបែបនឹងហើយអីយ៉ាធ្វើពិតជាក្តៅខ្លាំងណាស់ក្តៅពេកហើយហេតុអីបានជាអញ្ចឹងពេលអាទិត្យនេះមិនក៏មើលទៅដូចជាធ្លាប់ស្គាល់អញ្ចឹងពួកយើងឆាប់ទៅទទួលកំពស់ប៉ាម៉ាក់គិតឃើញមើលព្រះអាទិត្យមួយទៀតមកពីណាព្រះករុណានេះគឺជាទំតាមសួគ៌ទំនេះបង្ហាញថាមហារាងនឹងកំពុងប្រឈមមុខនឹងវិបត្តិដែលមិនធ្លាប់មានក្នុងរយៈពេល1000ឆ្នាំផ្កាយរិះធ្លាក់ចុះជោគជាតារាប្រទេសចុកខ្សោយនិងមានការផ្លាស់ប្ដូររាជវង្សតើមានវិធីដោះស្រាយទេគឺមានហើយមានតែស្វែងរកអ្នកដែលមានថ្ងៃខែឆ្នាំកំណើតជាឆ្នាំយ៉ាងខែយ៉ាងថ្ងៃយ៉ាងម៉ោងយ៉ាងសុទ្ធសាធឲ្យគេមកបួងសួងសុំសេចក្តីសុខដល់មហារាងលទើបមានឱកាសរំលឹកកំហឹងរបស់សុខបានតើជាអ្នកណាទូបង្គំចាំបានថាកូនស្រីសម្រាប់របស់លោកអគុណហាសេនាបតីគឺស័ក្តិសមបំផុតក្នុងការបួងសួងនេះស័ក្តិសមបំផុតល្អក៏ឲ្យនឹងចូលវិញឲ្យនាងមកបម្រើព្រះពុទ្ធបងប្រុសទី2បងប្រុសទី3បងបែកមួយច្រើនណាស់ចាំខ្ញុំជួបមិនអីទេកូនប្រុសដាំទ្រូងដាំហត់ហាមប្រមេតដល់ទេពធីតាទេពធីតានិយាយត្រូវខ្ញុំគឺជាតារាសំណាងដែលព្រះករុណាចង់ជួបអ្នកដែលអាចកម្ចាត់ព្រះអាទិត្យពីជួមមហាតាំងលបានមានតែខ្ញុំម្នាក់គត់បើពួកឯងហ៊ានប៉ះពាល់ខ្ញុំប្រជាជនទូទាំងគោនឹងមិនលើកលែងឲ្យឡើយឯងហាមានជាតារាសំណាងស្អីទៅខ្ញុំឃើញមានតែម៉ៅម៉ៅទៅទុកមែនអាងខ្លួនបានធ្វើពិធីបួងសួងក៏ធ្វើរូបភាពក្អេងក្អាងមិនទាន់ទាំងដោះស្រាយរឿងព្រះអាទិត្យបានផងកុំទៅដល់លើមេឃបាត់ទៅហើយមានព្រះអាទិត្យច្រើនជាមួយមិនល្អជាងទេតំណាំត្រូវការលើព្រះអាទិត្យសត្វស្លាបក៏ត្រូវការដែរតែក្តៅពេកហើយតំណាំត្រូវក្តៅមកអស់ហើយតើអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញបានយ៉ាងទេនឹងមានមនុស្សដែលពូសត្វជាច្រើនតាមព្រះអាទិត្យដែលលើមកនោះគឺជាព្រះអាទិត្យអាក្រក់សោះម៉ៅម៉ៅនឹងការពារអ្នកទាំងអស់គ្នាឲ្យបានល្អពិធីបួងសួងចាប់ផ្ដើមសៀកល្អមើលឲ្យច្បាស់ទៅថាខ្ញុំមិនអាហាមិនក៏គ្មានប្រសិទ្ធភាពសោះជាតិនឹងសៀកល្អធ្វើបែបហ្នឹងតើសំពីតែមួយផ្លែព្រះអាទិត្យក៏បាត់ទៅវិញឬមួយទីដល់នៃការសម្ដែងមិនត្រឹមត្រូវសូមព្រះបតាដែលនៅលើមេឃសូមព្រះអង្គមេត្តាដល់ព្រះអាទិត្យដែលលើនោះត្រឡប់ទៅវិញផងបងប្រុសទី3មិនបានជានាងទៅជុំវិញខ្លួនទៅសម្ដែងអញ្ចឹងប្រហែលជាមិនដឹងថាសំពះទៅតាមមួយណាក៏ចេះតែសំពះផ្ដេសផ្ដាស់ទៅព្រះរាជបុត្រាហាហាព្រះករុណាទៅមើលចុះព្រះអាទិត្យពិតជាបាត់មែនល្អណាស់ពេលនេះពួកគេត្រូវតែគោរពខ្ញុំជាទេពធីតាខ្លាចជាអ្នកដែលនៅក្រោមតែម្នាក់តែនៅលើមនុស្សរាប់ម៉ឺននាក់ព្រះករុណាទៅមើលព្រះអាទិត្យបានបាត់អស់ហើយព្រះអាទិត្យមិនបានបាត់ទៅណាទេគាត់គ្រាន់តែរួមនៅក្រោយទៅប៉ុណ្ណោះមិនជឿមើលទៅទេមិននឹងអាចទៅរួចមានសម្ពាធតាំងពីយូរហើយមិនក៏គ្មានប្រសិទ្ធភាពសោះអញ្ចឹងទេពធីតាក៏មិនដឹងដែរមានសាកល្បងម្ដងទៀតមើលបានហើយនេះចាត់ទុកជាតារាសំណាងស្អីទៅហើយម៉ៅម៉ៅកូនមកនេះយើងនឹងថាកូនបានព្យាបាលព្រះញាតិដែលយើងជាសះស្បើយហើយថែមទាំងបានជួយប៉ារបស់កូនឲ្យឈ្នះសង្គ្រាមទៀតតើកូនអាចសាកល្បងបួងសួងដល់ស្ថានសុគតិបានទេបើមិនបានសម្រេចក៏មិនបន្ទោសកូនដែរមិនបានទេព្រះករុណានេះគឺជាតារាអាក្រក់ចង្រៃដែលគូទីបានទូទីទុកនេះនឹងមកមកគុំចង្រៃដល់ពួកយើងចាស់បានម៉ៅម៉ៅសុខចិត្តម៉ៅម៉ៅចង់ជួយលោកពូសេកមិនចង់ឃើញមនុស្សស្លាប់ទេកូនល្អបើសិនជាកូនពិតជាអាចធ្វើឲ្យព្រះអាទិត្យដែលលើនោះបាត់បានមែនមិនថាកូនចង់បានអ្វីអរគុណលោកពូប៉ុន្តែនេះគឺជារឿងដែលម៉ៅម៉ៅគួរធ្វើក្នុងនាមជាទេពសត្វគឺត្រូវតែការពារប្រជារាស្ត្រទូទាំងគោ ម៉ៅម៉ៅម៉ាក់មិនក៏មិនកំណត់អញ្ចឹងកុំបារម្ភចាំបន្តិចល្អណាស់សឹកឯងនេះជាង3តាមពិតគឺអាហាអាហាសូមសូមលោកម្ចាស់ទេពសនិតាខ្ញុំគឺជាយានជំនិះរបស់លោកតាព្រះអង្គយានមួយរត់មកលេងដល់ខាងកណ្ដាលថែមទាំងបង្កគ្រោះថ្នាក់ដល់មនុស្សលោកគួរមានទៅយ៉ាងណាលោកម្ចាស់ទេពស័ក្តិសូមមេត្តាកុំប្រាប់លោកតាព្រះអង្គទៅអីលើកលែងទោសឲ្យខ្ញុំម្ដងទៅមិនបានទេខ្ញុំត្រូវនាំឯងទៅជួបលោកតាទេតាអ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 ាឯងមិនស្ដាប់បង្គាប់ពេកហើយចឹងពីនេះឲ្យឯងនៅក្នុងពួកខ្ញុំសិនចុះចាំខ្ញុំមកចប់នឹងឲ្យលោកតាទេតាដាក់ទោសឯងព្រះអាទិត្យស្រាប់តែបាត់ទៅវិញមិនមែនទៅទៅបានទេគឺបាត់ទៅវិញពិតមែនខ្ញុំក៏មានអារម្មណ៍ថាមិនសូវក្រៅដែរនេះអ្នកម៉ាក់ក្មេងដ៏ខូចនោះត្រូវបានម៉ៅម៉ៅរួចហើយគេប្រាប់ថាមិនហ៊ានទៀតទេព្រះករុណាម៉ៅម៉ៅមិនមែនទេព្រះករុណាខ្ញុំម្ចាស់ទៅជាបុត្រីនៃឫស្សីព្រះអាទិត្យបាត់ទៅវិញដោយសារខ្ញុំបួងសួងបានសម្រេចទេឈឺជាលឺមកដណ្ដើមគុណសម្បត្តិខ្ញុំទេឯងកុហកក្អែកនេះជំនួសប្រាប់ថាអត់ដែលឃើញឯងទេក្អែកនេះស្អីចុះក្អែកប្រាក់ឯងមានភូតាងបញ្ជាក់ថាជាស្នាដៃឯងទេក្អែកនេះខ្ញុំនឹងនាំមកឲ្យមើលឆាប់យករបស់នេះចេញទៅលោកកូនឆាប់ដល់វាចេញទៅ Sugar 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 អា Education មើលឯងនៅហ៊ាននិយាយអួតទៀតអត់ Sugar Sugar ខ្ញុំម្ចាស់ទូព្រះករុណាហឹមឈឺជាលោកអាចបញ្ជាព្រះអាទិត្យបានឆាប់ចាប់បិសាចនេះទៅកុំឲ្យវាបង្កគ្រោះថ្នាក់ដល់កូនយើងយើងមើលថានរណាហ៊ានព្រះករុណាទូបំពង់គូដល់ប្រយោជន៍ជាតិណាយើងឃើញតែម្យ៉ាងគត់ពីរបស់ដែលហៅថាក្អែកនេះនេះត្រូវបានម៉ៅម៉ៅយកឈ្នះបើសិនជា Education ជាអ្នកយកឈ្នះក្អែកនេះចុះហេតុអ្វីបានជាក្អែកនេះមិនស្ដាប់បញ្ជានាងទៅវិញខ្ញុំ Vision តើលោកពិតជាមិនបានទៅមានការសំណាងខុសទៅមែនទេព្រះករុណាទូពិតជាបុត្រីនៃឫស្សីមែនឯម៉ៅម៉ៅគឺជាទូចម្រៃណាចឹងទៅសួរទៅកាន់លោកទេរដ្ឋមន្ត្រីវិញហើយថាថ្ងៃខែឆ្នាំកំណើតរបស់ខ្ញុំទាំងពីរនេះក៏ត្រឹមត្រូវដែរទេក្រែងលោកមាននរណាម្នាក់លួចបន្លំផ្លាស់ប្ដូរទូបង្គំមិនហ៊ានទេគ្រាន់តែពេលដែលប្រពន្ធសម្រាលទូបង្គំមិនបាននៅក្នុងបន្ទប់ពិតមែនលោកប៉ាតើលោកប៉ាមិនជឿជាក់លើឈៀវទេមែនទេទេរដ្ឋមន្ត្រីខុសលោកត្រឡប់ទៅវិញសួរអង្កេតឲ្យបានច្បាស់ទៅការបន្លំផ្កាយសំណាងគឺជាទោសបោកបញ្ឆោតស្ដេចចង់ទៅជាមួយពូទេពូនឹងផ្ដល់រង្វាន់យ៉ាងច្រើនលោកស្រីខៅខ្ញុំសួរនាងតើនាងកើតនៅម៉ោងណាអត់ប្រាកដលោកម្ចាស់ហេតុអ្វីលោកសួររឿងនេះពីទីបួងសួងថ្ងៃនេះត្រូវបានបំផ្លាញហើយថែមទាំងចាំព្រៀបឈើជាលទៀតឥឡូវនេះសូម្បីតែព្រះករុណាក៏គិតថានាងមិនមែនជាផ្កាយសំណាងដែរលោកស្រីខៅគិតឲ្យច្បាស់ឡើងវិញមើលតើមានការច្រឡំថ្ងៃខែឆ្នាំកំណើតរបស់ពួកគេទាំងពីរទេមិនអាចទៅរួចទេខ្ញុំនៅកើតមុនឈើជាលមួយម៉ោងហើយបើសិនជាមិនមែនមកពីទូសួងទេខ្ញុំក៏មិនពិបាកសម្រាប់សូត្រតែស្លាប់ដែរចុះហេតុអ្វីបានជាតាំងពីខៅជាលចាក់ចេញទៅខ្ញុំកាន់ឈើ patient ឯងមិនមែនជាផ្កាយសំណាងទេហេហេតុអ្វីក៏ជួយខ្ញុំមិនបានសោះចឹងលោកប៉ាប្រកាសជាខៅជាលនៅតែដាក់បណ្ដាសាយើងហើយបានហើយឈើ patient បើឯងពិតជាផ្កាយសំណាងមែនព្យាបាលខ្លួនឯងឲ្យជាសិនទៅបើមិនចឹងទេភូមិទីទៅខើមិនចឹងមិនអត់ប្រយោជន៍ទេហ៎លោកប៉ាហេតុអ្វីក៏លោកប៉ាមិនជឿជាក់លើខ្ញុំទៅចឹងយ៉ាងម៉េចហើយកូនសម្លាញ់របស់ម៉ាក់ហេតុអ្វីក៏របួសធ្ងន់បែបនេះចាំម៉ាក់ណាម៉ាក់ទៅរកពេទ្យមកព្យាបាលកូននៅលើហើយឈើជាលឯងចង់បំផ្លាញអ្វីគ្រប់យ៉ាងដែលខ្ញុំកំពុងសាងមែនទេកូនសង្ឃឹមឲ្យសោះម៉ៅម៉ៅរបស់ទាំងនេះសុទ្ធតែជាពួកអធិរាជប្រទានឲ្យកូនកូនមើលទៅថាពេញចិត្តរត់មើលទៅពេញចិត្តរត់ចាប៉ុន្តែរបស់ទាំងនេះមានតម្លៃខ្លាំងណាស់អរគុណពួកអធិរាជតែម៉ៅម៉ៅធ្លាប់បងប្អូននិយាយថានៅលើមេឃមានព្រះអាទិត្យច្រើនដំណាំនឹងមិនលូតលាស់ទេពុកសកលនឹងគ្មានបាយញ៉ាំទេតើយើងអាចយករបស់ប្រទានទាំងនេះចែកជូនពុកសកលបានទេសង្ឃឹមថាពួកគេនឹងអាចឆ្លងផុតគ្រោះថ្នាក់បានឆាប់គ្មានល្អចិត្តបរិសុទ្ធគិតគូរពីប្រជារាស្ត្រមានកូនគឺជាសំណាងរបស់នគរបាលឡើងហើយលោកភីធ្វើតាមអ្វីដែលម្ចាស់កត្រីវានឹងនិយាយទៅបើខ្លាំងរតនាគារអ្នកម៉ាក់ប្អូនសើមិនអីទៅមែនទេនៅណាឲ្យពួកអញអាសានឹងផឹកពួកកូនខុសហើយម៉ៅម៉ៅថាចង់ភ្លក់មួយម៉ាត់ពួកកូនក៏ឲ្យមានភ្លក់បន្តិចប៉ុណ្ណោះនឹកស្មានមិនដល់ថាម៉ាក់យប់នេះឲ្យពួកកូនមកកំដប់អូនសើចុះកូនក៏អាចមើលបានដែរក៏បានចឹងពួកកូនមើលថែម៉ៅម៉ៅឲ្យល្អផងម៉ាក់ត្រឡប់ទៅវិញវិញសិនហើយលោកតាទៅតាឆាប់ទៅនៅមិនឆាប់លោកចំពុងសុំទោសលោកតាទៀតក្អែកនេះមានទោសនៅចុងមកខាងកណ្ដាលសុំលោកតាទៅតាលើកលែងទោសលោកតាទៅតាលោកតាអត់ដឹងទេគេព្យួរខ្លួនឯងនៅលើមេឃដូចកម្ដៅឋានមនុស្សជាច្រើនថ្ងៃនាំមកនូវគ្រោះមហន្តរាយយ៉ាងធំនៅណានឹកស្មានថាអ្នកធ្វើឲ្យមនុស្សលោកក្ដៅខ្លាំងគឺជាសត្វជំនិះរបស់លោកតាទៅវិញឯងចង់និយាយពីអ្វីឲ្យប្រាកដ ហេហេដឹងថាទាំងលោកតាមិនចិត្តទេតើលោកតាគួរតែសងជំងឺចិត្តជាមួយសត្វស្លាបនេះខ្លះទេឧទាហរណ៍ដូចជាឲ្យថ្នាំទឹករបស់លោកតាថេសិនឡើយយើងខ្លះមកឬក៏ផ្លែតាស្ទឹកអ្វីក៏បានដែរហាហាហាក្មេងឆ្លាតម្នាក់នេះក៏បានក្នុងនាមជាក្មេងដែលធ្វើខុសគឺត្រូវតែសងសំណងហើយថ្នាំដែលអាចធ្វើឲ្យឆ្អឹងសាច់ដុះឡើងវិញទាំងនេះឯងយកទៅចុះវ៉ាវលោកតារឹតតែចិត្តល្អណាស់ហឹមទាំងនេះគឺជាថ្នាំដែលអាចធ្វើឲ្យឆ្អឹងសាច់ដុះឡើងវិញបានម៉ៅម៉ៅកូនបានទីមិនអាចឲ្យគេដឹងរឿងទេតាទេតែខ្ញុំក៏មិនចង់កុហកបងប្រុសដែរគឺលោកតាសក់ស្នេហ៍ឲ្យមកខ្ញុំគាត់ពូកែណាស់របស់ដែលឲ្យមកសុទ្ធតែមិនធម្មតាខ្ញុំនឹកឃើញថាលោកតាដឹកនាំទ័ពធ្វើសង្គ្រាមការពារជាតិប្រកាសជាមានពូជាច្រើនរងរបួសថ្នាំទាំងនេះអាចជួយពួកគេបានអាចកំបាំងរបស់ម៉ៅម៉ៅគឺជាសមិទ្ធផលដ៏សំខាន់បំផុតរបស់ខ្ញុំខ្ញុំទាំងទី2មកបើប្រាប់គេថាខ្ញុំនឹងដឹងជាអ្នករកបានទៅថ្នាំទឹកបែបនេះពួកយើងឆាប់យកទៅឲ្យលោកតានៅបន្ទាយក្រៅក្រុងទៅឆាប់បានមួយនាទីអាចជួយលោកតាកាត់បន្ថយគ្រោះថ្នាក់មួយកម្រិតយល់ព្រមតោះទៅម៉ាក់ឈឺណាស់ម៉ាក់ឈឺណាស់អាឈឺលោកគ្រូបែបខ្ញុំដែរបន្តិចលោកស្រីសំដៅខ្ញុំអស់លទ្ធភាពហើយភ្នែករបស់អ្នកនាងមិនមែនត្រូវរបួសដោយសារវត្ថុខាងក្រៅទេតែគឺភ្នែកទាំងមូលបានខូចអស់ហើយវាបានស្លាប់រួចទៅហើយអាគ្រូបែបអន់ឆាប់ចឹងទៅអាម៉ាក់គឺជាជាលីជាអ្នកធ្វើបាបខ្ញុំនាងគឺជាទូចម្រៃនាងចំណេញខ្ញុំម៉ាក់ Stranger Stranger មិនចង់ខ្លាចជាមនុស្សខ្វាក់ទេកុំយំអីកុំយំធ្វើឲ្យម៉ាក់ឈឺចាប់ណាស់កុំបារម្ភម៉ាក់នឹងរកគ្រូពេទ្យទៅតាមមុខព្យាបាលកូនឲ្យជាអាអ្នកនាងសូមមេត្តាជួយធ្វើបុណ្យផងឲ្យបាយខ្ញុំហូបផងខ្ញុំកុំប៉ះអូនស្រីខ្ញុំលោកប្រុសកុំវាយខ្ញុំខ្ញុំគ្រាន់តែចង់សុំបាយហូបប៉ុណ្ណោះជើងនេះពីមុនខូចនៅសមរភូមិធ្វើការមិនកើតខ្ញុំមិនមានបំណងអាក្រក់ទេបងទី2គាត់មិនបានកុហកទេលោកប្រកាសជាឈឺចាប់ខ្លាំងណាស់ហើយវីរបុរសដែលការពារជាតិមិនគួរខ្លាចទៅជាបែបនេះទេវាសនាខ្ញុំវាបែបនេះទៅហើយសម្រាប់ឬកាត់ចិញ្ច្រាំខ្ញុំទទួលជើងរបស់ខ្ញុំអាចដំណើរបានហើយហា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 សាក់សណាស់អ្នកនាងថ្នាំអ្នកនាងគឺជាថ្នាំទឹកខ្ញុំគ្មានអ្វីទៅស្មានទេសូមកាត់អាថ្នាំនេះអស់ចាពេកហើយមែនអត់ហ្នឹងជាហើយលោកពូឆាប់ត្រឡប់ទៅវិញចុះគ្រួសារលោកពូឃើញលោកពូជាសះស្បើយប្រកាសជាសប្បាយចិត្តណាស់ថ្ងៃក្រោយអាចរកស៊ីចិញ្ចឹមជីវិតដោយខ្លួនឯងបានហើយអរគុណអ្នកនាងនឹកស្មានមិនដល់ថាអាចជាសះស្បើយមែនលោកប្រុសអ្នកនាងដែលខ្ញុំក៏បាក់ដែរសូមប្រទានថ្នាំផងសូមមេត្តាជួយខ្ញុំផងបងប្រុសទី2ពួកគេគួរឲ្យអាណិតណាស់ម៉ៅម៉ៅអាចយកថ្នាំមួយជាមួយនេះឲ្យពួកគេសិនបានទេស្អែកចាំយកថ្នាំថ្មីឲ្យលោកប៉ា